តើប្រទេសចិនបន្តធ្វើជាក្បាលម៉ាស៊ីនសេដ្ឋកិច្ចសកលខណៈដែលពិភពលោកកំពុងតែញោមញីដោយកូវីដ-19ឬឥឡូវកុំឲ្យខាតពេលយើងជួបជាមួយនឹងគុនធីរ៉ាទាំងអស់គ្នាជម្រាបសួរគុនធីរ៉ាសួស្តីគឹមហុងគុនធីរ៉ាខ្ញុំចង់នឹងថាតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យផលលើសពាណិជ្ជកម្មរវាងចិននិងអាមេរិកបន្តកើនឡើងយ៉ាងដូចនេះចា៎ អ្វីដែលគួរបញ្ជាក់ជារំងគឹមហុងនេះពិតជាតំណាងល្អសម្រាប់ចិនតែមិនល្អទាល់តែសោះសម្រាប់អាមេរិកពិសេសរូបប្រធានាធិបតីលោកដូណាល់ត្រាំផ្ទាល់តែម្ដងដែលការរៀបចំបោះឆ្នោតប្រធានាធិបតីឈានចូលជិតមកដល់និងដែលលោកត្រាំបានឈរឈ្មោះអនាធិបតីដោយគ្រប់គ្នាបានដឹងរួចហើយថាគឺផលលើសប្រជាកម្មនេះឯងដែលជាផ្ទាំងស៊ីកនៃការវាប្រហាររបស់លោកត្រាំលើចិនហើយគឺផលលើសពាណិជ្ជកម្មដ៏ដែលនេះឯងដែលជាដើមចប់ ในสังเครียมประจักรกรรมระเวียงกรงเปกังหนึ่งกรงวอชิงตันมกดอลสับไงเอาไว้ได้ลูกตรัมจองบ้านคือจองคืนพอลเลือกประจักรกรรมระเวียงจันทร์อเมริกเมียนสะมาเพียบหรือในเยอสโรยุลคือลูกตรัมจองคืนกาดอดโดประจักรกรรมระเวียงจันทร์อเมริกเมียนสะมาเพียบโดยเมียนเนนาดาวไซเลอร์หรือซีโคงหรือเนนาตีในขนมในนี้กิมฮงลูกตรัมจองคืนจันทร์ติงประตพอลอเมริกบันแทนเตียนเกณฑ์ในจำบ้านมันพลิก ក្នុងខែមករាដើមឆ្នាំ2020ពលមុនពេលពិភពលោកធ្លាក់ចូលក្នុងវិបត្តិកូវីដ-19អាមេរិកនិងចិនបានចុះថ្លែងថាលើកិច្ចព្រមព្រៀងមួយដែលចិនបានសន្យាទិញផលិតផលអាមេរិកបន្ថែមទៀតសម្រាប់ទឹកប្រាក់200,000,000ដុល្លារក្នុងរយៈពេល 2ឆ្នាំតែទោះជាយ៉ាងនេះក្តីផលលើសប្រតិកម្មរវាងចិននិងអាមេរិកនៅបន្ត់កើនឡើងដែលគិតជាទឹកប្រាក់ មាន 30,750,000,000 ដុល្លារក្នុងខែកញ្ញាតែទោះជាយ៉ាងនេះក្តីផលលើសពាណិជ្ជកម្មរវាងចិននិងអាមេរិកនៅបន្តកើនឡើងដែលគិតជាទឹកប្រាក់មាន 30,750,000 ដុល្លារក្នុងខែកញ្ញាតែដូចជាធ្លាក់ចុះបន្តិចបើធៀបនឹងខែសីហាកន្លងទៅដែលមានដល់ទៅ 34,240,000 ដុល្លារមានកត្តាមួយចំនួនដែលអាចបញ្ជាក់លើកំណើននេះគឺហងតែសំខាន់ គឺវិបត្តិកូវីដ-19បានធ្វើឲ្យសង្វាក់ផលិតកម្មសកលជាប់កាំងសឹងតែទាំងស្រុងតាមរយៈវិធានការបិទគប់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលកូវីដ-19តែគេមិនត្រូវភ្លេចនិយាយអតីតថាចិនដែលជាប្រទេសធ្លាក់ក្នុងកូវីដ-19មុនគេក៏បានងើបផុតពីកូវីដ-19មុនគេដែរអញ្ចឹងហើយបានជាសពថ្ងៃនេះរោងចក្រសហគ្រាសនៅចិនអាចដំណើរការផលិតកម្មដូចមុនខណៈដែលប្រទេសជាច្រើន ពិសេសអាមេរិកកំពុងងើបខ្លួនមិនរួចពីកូវីដ-19ដូច្នេះចង់ឬមិនចង់អាមេរិកគ្មានជម្រើសអ្វីផ្សេងក្រៅពីបន្តនឹងបង្កើនទិញផលិតផលពីចិនទេនៅពេលនេះគឹមហុងអគុណធារ៉ាមានផលិតផលអ្វីខ្លះដែលចិននាំចូលអាមេរិកនោះចា៎ បើនិយាយជារួមទៅគឹមហុងផលិតផលចិនមិនមែនផ្គត់ផ្គង់សម្រាប់តែអាមេរិកមួយទេពលសម្រាប់ពិភពលោកទាំងមូលតែម្ដងព្រោះចុះកំភ្លេចថាក្រៅតែពីចិនដែលបានងើបផុតពីកូវីដ-19សឹងតែទាំងស្រុងមានប្រទេសជាច្រើនទៀតកំពុងបន្តរ៉ាំរ៉ៃងើបមិនរួចនឹងហាក់កំពុងធ្លាក់ចូលក្នុងកូវីដ-19ជាលើកទី2ទៀតផងពិសេសអាមេរិកនិងប្រទេសនៅអឺរ៉ុបប្រឈមនឹងការឆ្លងរាលដាលកូវីដ-19 អាមេរិកនិងប្រទេសអឺរ៉ុបនៅមិនទាន់អាចបន្តសង្វាក់ផលិតកម្មរបស់ខ្លួនដូចមុនពេលផ្ទុះកូវីដ-19បានដល់ហើយទេគឺមានតែការបង្កើនការនាំចូលពីក្រៅទេទើបអាចផ្គត់ផ្គង់តម្រូវការក្នុងស្រុករបស់ខ្លួនបានដូច្នេះខណៈដែលសមត្ថភាពផលិតកម្មនៅក្នុងប្រទេសគូប្រជែងផ្សេងកំពុងជួបភាពរអាក់រអួលចិនបានឆក់ឱកាសក្រសោបយកទីផ្សារទាំងមូលតែម្ដងម៉ាស់និងសម្ភារៈបរិការពេទ្យ គឺជាផលិតផលដារ៉ាដែលចិនលក់បានលុយរាប់សិបម៉ឺនលានដុល្លារក្នុងសម័យកូវីដ-19រហូតមានការលើកឡើងថាចិនបានយកម៉ាស់និងសម្ភារៈបរិការពេទ្យធ្វើជាឧបករណ៍ការទូតវិបត្តិកូវីដ-19គឹមហុងបានធ្វើឲ្យចិនប្រែក្លាយរោងចក្រជាច្រើនពិសេសរោងចក្រផលិតសម្ភារៈបំពាក់ទៅជារោងចក្រផលិតម៉ាស់និងសម្ភារៈបរិការពេទ្យក្នុងសម័យកូវីដ-19 ចិនមានលុយច្រើនដោយគ្រាន់តែផលិតម៉ាស់និងសម្ភារៈបរិការពេទ្យលក់ហើយចរន្តមួយនេះអាចនឹងបន្តមានជាច្រើនខែទៅមុខទៀតតាមស្ថិតិរបស់អគ្គនាយកដ្ឋានកុយចិនវិស័យនាំចេញបានកើន9.9%ក្នុងខែកញ្ញា
ដែលប្រទេសជាច្រើនទៅដែលមានដល់ទៅសន្ទុះកំណើននាំចេញវិស័យដឹកជញ្ជូននិងវិស័យទេសចរណ៍ក៏កំពុងបន្តមានដំណើរការរអាក់រអួលដែរហើយដំណើរការរអាក់រអួលក្នុងវិស័យទាំងពីរនេះទៀតសោតគឺមាននៅគ្រប់ប្រទេសទាំងអស់ពលមិនមែនមានតែចិនមួយទេគីម៉ង ជាសំណួរចុងក្រោយគុណធីរ៉ាក្រៅតែពីការស្គាល់សន្ទុះកំណើននាំចេញចិនក៏ស្គាល់សន្ទុះកំណើននាំចូលដែរដូច្នេះមកពីហេតុអ្វីហើយថាតើចិននឹងបាននាំចូលអ្វីខ្លះទៅចា៎គីមហុងពិភពលោកត្រូវការចិនជារឿងជាមិនរួចតែចិនក៏មិនអាចអត់ពិភពលោកបានដែរទន្ទឹមនឹងនាំទំនិញចិន ចិនត្រូវបង្វែរទៅបង្កើនទិញពីប្រទេសផ្សេងវិញក្នុងបរិបទដដែលនេះគីមហុងចិនក៏បាននាំចូលយ៉ាងច្រើនសម្បើមនៅផលិតផលរ៉ែដែកនិងឈីបនេះជាការលើកឡើងរបស់អ្នកវិភាគលោកអូទូមីស៊ីចំណែកអ្នកវិភាគម្នាក់ទៀតលោកយូលីយ៉ាងអ៊ីវងប្រិឆាបានបញ្ជាក់ថាចិនបានទិញច្រើននៅផលិតផលកសិកម្មបន្ទាប់ពីចិនបានរងគ្រោះទឹកជំនន់នាដើមរដូវក្តៅយ៉ាងណាក៏ដោយនិងបើគេនិយាយជារួមសេដ្ឋកិច្ចចិនហាក់កំពុងងើបឡើងវិញបន្តិចម
បន្ទាប់ពីបានធ្លាក់ចុះ6.8%នៅត្រីមាសទី1មានការឯកភាពដូចគ្នាថាចិនដែលបានធ្លាក់ក្នុងកូវីដ-19មុនគេនិងបានងើបចេញពីកូវីដ-19មុនគេជាប្រទេសដែលនឹងមានសន្ទុះកំណើនសេដ្ឋកិច្ចខ្លាំងជាងគេមុនគេគីមហុង ចាអរគុណគួយគុនធីរាសម្រាប់បទអន្តរកម្មនៅរាត្រីនេះដែលយើងបានជជែកមកនេះបន្តិចថាតើចិនបន្តធ្វើជាក្បាលម៉ាស៊ីនសេដ្ឋកិច្ចសកលខណៈដែលពិភពលោកកំពុងងាយដោយកូវីដ-19ឬ